ថាមិនខ្លះមេស៊ីនិយាយបែបនេះក្រោយជួយក្រុមឈ្នះពាន World Cup យូមិញខ្សែប្រយុទ្ធក្រុមជំរុញជាតិអាសង់ទីនកីឡាករ Lionel Messi បាននិយាយពោពេញដោយមោទនភាពក្រោយជួយក្រុមឈ្នះពាន World Cup 2022យូមិញជាការពិតណាស់កាលពីយប់មិញនេះ Messi បានរួមចំណែកទាត់បញ្ចូលទី2គ្រាប់និងទាត់គ្រាប់បាល់កសិក្តីនៅវគ្គពេណាទី1គ្រាប់ជួយក្រុមយកឈ្នះបារាំងដែលបាន1ម៉ែត្រ4ទល់នឹង2ដើម្បីក្រុមជើងឯក World Cup លើកទី3សម្រាប់ក្រុមនិងជាលើកទី1សម្រាប់គេ Messi បាននិយាយថាវាជារឿងមិនគួរឲ្យជឿខ្ញុំបានដឹងថាព្រះនឹងផ្ដល់ឲ្យខ្ញុំនៅពាន World Cup វាគឺជាសេចក្តីអំណរដ៏ធំសម្រាប់ពួកយើងខ្ញុំមានក្តីសុបិនដ៏ធំនេះតាំងពីយូរយារណាស់មកហើយខ្ញុំចង់បញ្ចប់អាជីពរបស់ខ្ញុំជាមួយនឹងការឈ្នះ World Cup ខ្ញុំមិនចង់បានអ្វីលើសពីនេះទៀតទេមកដឹងពីរង្វាន់ដែលកីឡាករនឹងក្រុមទទួលបានក្នុងព្រឹត្តិការណ៍ World Cup 2022នៅទីបំផុតស្ដេចបាទាត់ផែនដីឆ្នាំ2022ត្រូវបានគេរកឃើញហើយគឺក្រុមអាសង់ទីនអាសង់ទីននិងបារាំងបានបញ្ចប់ការប្រកួតពេញ90នាទីដែលលទ្ធផល2ទល់នឹង2ហើយនៅម៉ោងបន្ថែម15នាទីពីដងក្រុមទាំងពីរសុទ្ធតែរកបានមួយគ្រាប់បន្ថែមទៀតនាំឲ្យលទ្ធផលសរុប120នាទីគឺ3ទល់នឹង3ការប្រកួតវគ្គផ្ដាច់ប្រត World Cup ឆ្នាំ2022ត្រូវកសិកដីដេកាសិតបាល់ពេណាទីជាលទ្ធផលអាសង់ទីនបានជួយឈ្នះបារាំង4ទល់នឹង2ទោះបីជាអាសង់ទីនឈ្នះពានកំពិតមែនប៉ុន្តែរង្វាន់ស្បែកជើងមាសបានធ្លាក់ទៅលើកីឡាករ Kylian Mbappé របស់ក្រុមម៉ង់កូបារាំងខាងក្រោមនេះគឺជាពានរង្វាន់នៃក្រុមនិងកីឡាករនីមួយៗឈ្នះក្នុងព្រឹត្តិការណ៍ World Cup 2022ចំណាត់ថ្នាក់ក្រុមកំពូលទាំង4អាសង់ទីនម្ចាស់ជើងឯកបារាំងលេខ2ក្រូអាតលេខ3និងម៉ារ៉ុកលេខ4ពានរង្វាន់ស្បែកជើងមាសកីឡាករ Kylian Mbappéពានរង្វាន់បាល់មាសកីឡាករ Lionel Messi ពានស្រោមដៃមាស Emiliano Martinez ពានរង្វាន់កីឡាករវ័យក្មេងរបស់ FIFA កីឡាករ Enzo Fernandez ពានរង្វាន់ FIFA Fair Play ប្រទេសអង់គ្លេសពានរង្វាន់ស្បែកជើងប្រាក់ Lionel Messi ពានរង្វាន់ស្បែកជើងសម្រាប់ Olivier Giroud ពានរង្វាន់បាល់ប្រាក់ Kylian Mbappé ពានរង្វាន់បាល់សម្រាប់ Luka Modric ទោះបានឈ្នះ World Cup មានតែក្រុមជំនួយជាតិមួយនេះទេដែលបានឈ្នះពានលែងយុត្តិធម៌បំផុតនៅផ្ទះវិញដែរក្រុមជំនួយជាតិតកំណាច់អង់គ្លេសបានឈ្នះពានក្រុមលែងយុត្តិធម៌បំផុត Fair Play ត្រឡប់ទៅផ្ទះវិញទោះជាមិនបានឈ្នះពានរង្វាន់បាទទៅពិភពលោកឆ្នាំ2022ក្តីកាលពីយប់មិញនេះអាសង់ទីនបានក្លាយជាម្ចាស់ពានបាទទៅពិភពលោកក៏រយឈ្នះក្រុមមង់កូបារាំងរួចមកដែលឡៃអង់គ្លេសដែលបានហាលឲ្យចេញពីការប្រកួតបាល់ទៅពិភពលោកត្រឹមវគ្គ8ក្រុមបានឈ្នះពានក្រុមដែលលេងយ៉ាងយុត្តិធម៌ឆ្លងកាត់ការប្រកួតជាមួយអ៊ីរ៉ង់អាមេរិកវែលសេនេហ្កាល់និងបារាំងរួចមកក្នុងនោះអង់គ្លេសជាក្រុមដែលទទួលបានការលើងតែម្ដងគត់ក្នុងព្រឹត្តិការណ៍មួយនេះអញនោះអាសង់ទីនបានលើកពានហើយតែគ្រូបារាំងនៅកាត់ទុកមិនសុខចិត្តនឹងរឿងមួយនេះកំឡុងការប្រកួតវគ្គផ្ដាច់ព្រាត់លោកឌីឌីយ៉េដេសាមបាននិយាយថាអញ្ញាកណ្ដាក្នុងការប្រកួតបែបដាច់ព្រាត់ទល់នឹងអាសង់ទីនគាត់ទៅធ្វើការបានល្អជាងនេះព្រោះការសម្រេចចិត្តខ្លះរបស់អញ្ញាកណ្ដាធ្វើឲ្យលោកមានចម្ងល់កាលពីយប់ថ្ងៃទី19ខែធ្នូកន្លងទៅនេះបារាំងបានចាញ់អាសង់ទីនខកខានលើកពានបាត់ទៅពិភពលោកឆ្នាំ2022លើវិញ្ញាសាបាល់កសិក្ដី11ម៉ាច់ក្នុងលទ្ធផល4ទល់នឹង2បន្ទាប់ពីលេងស្មើគ្នា3ទល់នឹង3នៅម៉ោងប្រកួតបរាជ័យនេះមានន័យថាបារាំងបានអាចការពារតំណែងជើងឯកបាល់ទៅពិភពលោករបស់ខ្លួនបាននៅឡើយក្រោយលើកពានកាលពីឆ្នាំ2018រួចមកចំណាំឯងលោកដេសាមបានត្អូញត្អែររឿងអញ្ញាកណ្ដាលថាអ្នកឃើញដូចខ្ញុំឃើញអ៊ីចឹងការធ្វើអញ្ញាកណ្ដាលអាចនឹងអាក្រក់ជាងនេះប៉ុន្តែវាក៏អាចល្អជាងនេះដែរមានការសម្រេចចិត្តកលាស់ដែលធ្វើឲ្យខ្ញុំមានចម្ងល់ខ្ញុំបាននិយាយកាលពីដំបូងហើយថាអាសង់ទីនពិតជាសំណាងហើយខ្ញុំមិនចង់និយាយអីច្រើនទេព្រោះពួកគេសមនឹងទទួលវាខ្ញុំបានពិភាក្សារឿងអ្នកកណ្ដាលបន្ទាប់ពីការប្រកួតចប់ហើយខ្ញុំមិនចង់ពិភាក្សានៅទីនេះទេ
មិនភ្លេចវិរៈបរោះខ្លួនទេបាសេឡូណាផ្ញើសារមកកាន់មេស៊ីបែបនេះក្រោយគេឈ្នះពាន World Cup យប់មិញក្លឹប FC បាសេឡូណាបានផ្ញើសារអបអរសាទរក្លាកូលីណែលមេស៊ីបន្ទាប់ពីរូគេបានជួយក្រុមជម្រុញចិត្តអសង្ទានឈ្នះពានរង្វាន់ World Cup ឆ្នាំ2022ជាការពិតណាស់កាលពីយប់មិញនេះមេស៊ីបានរួមចំណែកទៅបញ្ចូលទី2គ្រាប់និងទាត់គ្រាប់បាល់កាសិក្ដីនៅវគ្គប៉េណាល់ទី1គ្រាប់ជួយក្រុមយកឈ្នះបារាំងដោយបាត់1ម៉ាត4ទល់នឹង2ដើម្បីគ្រងជើងឯក World Cup លើកទី3សម្រាប់ក្រុមនិងជាលើកទី1សម្រាប់រូគេក្លឹបបាសេឡូណាបានបង្ហោះសារថាសម្រាប់ពួកយើងអ្នកតែងតែជាកីឡាករល្អបំផុតសតហ្គេតបន្តធ្វើជាគ្រូបង្វឹកក្រុមជម្រុញចិត្តអង់គ្លេសដល់ចប់យូរ៉ូ2024 Gareth Southgate នឹងនៅជាអ្នកចាត់ការក្រុមជម្រុញចិត្តអង់គ្លេសរហូតដល់ក្រោយការប្រកួតពានរង្វាន់អឺរ៉ុបក្នុងឆ្នាំ2024បារោវ័យ52ឆ្នាំដែលត្រូវបានតែងតាំងនៅឆ្នាំ2016បានដឹកនាំក្រុមតាកំណាយទៅកាន់ពាក់ពេលកណ្ដាលពិព្រោះ World Cup 2018និងពាក់ផ្ដាច់ព្រាត់យូរ៉ូជាលើកដំបូងនៅក្នុងឆ្នាំ2021កិច្ចសន្យាបច្ចុប្បន្នរបស់លោកនឹងផុតកំណត់នៅខែធ្នូឆ្នាំ2024ដែលឡែក World Cup 2022នេះអង់គ្លេសបានធ្លាក់ត្រឹម8ក្រុមចុងក្រោយក្រោយចាញ់ក្រុមបង្កប់បារាំងចឹងមែនអត់រូនីនិយាយពីភាពខុសប្លែកគ្នារវាងមេស៊ីនិងរ៉ូណាល់ដូលោកវេរ៉ានីបាននិយាយថាភាពខុសប្លែកគ្នារវាងគ្រីស្ទីណូរ៉ូដូនិងលីអែលមេស៊ីគឺរ៉ូដូច្រើនតែនិយាយសរសើរខ្លួនឯងខណៈដែលមេស៊ីផ្ដោតលើសមិទ្ធផលជាក្រុមរ៉ូដូនិងមេស៊ីគឺជាកំពូលខ្សែប្រយុទ្ធពីររូបដែលមាននាមថាជាកីឡាករល្បំផត់គ្រប់ពេលវេលាដោយអ្នកទាំងពីរបានបំបែកកំណត់ត្រាជាច្រើនព្រមទាំងឈ្នះពានរង្វាន់ដ៏សរុបបូកបញ្ចូលគ្នាដល់ទៅ12ពានយ៉ាងណាមិញគេតែងតែឃើញអ្នកគាំទ្របាទាត់កីឡាករឬសំបីតែគ្រូបង្វឹកយកពួកគេទាំងពីរមកប្រៀបធៀបគ្នាថាណាល្អជាងណាជាដើមឥឡូវនេះលោករ៉ូនីបាននិយាយពីភាពខុសប្លែកគ្នារវាងពួកគេថាខ្ញុំក៏សរសើរទាំងគេនិងគ្រីស្ទីណូដែលបានបង្កើតសមិទ្ធផលលើផ្លូវរបស់ពួកគេរៀងៗខ្លួនគ្រីស្ទីណូចេញមុខមកនិយាយថាខ្ញុំជាកីឡាករល្បំផត់ខ្ញុំចង់ក្លាយជាកីឡាករល្បំផត់ប៉ុន្តែនៅពេលមេស៊ីនិយាយគឺគេផ្ដោតសំខាន់ទៅលើក្រុមនិងពានតែគេចង់ឈ្នះគ្មានអ្នកណាខុសឬនរណាត្រូវឡើយវាជាបុគ្គលិកលក្ខណៈនិងអត្តចរិតខុសគ្នាដែលជួយជំរុញទឹកចិត្តពួកគេសាបំរើ Sergio Busquets ប្រកាសចូលនិវត្តន៍ពីក្រុមជម្រុញចិត្តអេស្ប៉ាញក្នុងវ័យ34ឆ្នាំកាលពីជប់ថ្ងៃទី16ខែធ្នូកន្លងទៅខ្សែបម្រើ Sergio Busquets សមាជិករបស់ក្រុមអ្នកមានបុណ្យ FC Barcelona បានប្រកាសចូលនិវត្តន៍ពីក្រុមជម្រុញចិត្តអេស្ប៉ាញក្នុងវ័យ34ឆ្នាំក្រោយអភិរកិច្ចត្រឹមវគ្គ16ក្រុមចុងក្រោយក្នុងព្រឹត្តិការណ៍ World Cup 2022នៅប្រទេសកាតារយៈពេល13ឆ្នាំនៃក្រុមជម្រុញចិត្តអេស្ប៉ាញ Sergio Busquets ចូលលេងបាន143ប្រកួតសុទ្ធចូលទី2គ្រាប់ក្នុងនាមជាខ្សែបម្រើការពារដោយបង្ហាញខ្លួនលើកដំបូងនៅឆ្នាំ2009និងបានឈ្នះពានធំ2ជូនជាតិគឺ World Cup ឆ្នាំ2010និង Euro 2012គណៈសហព័ន្ធកីឡាបាល់ទាត់អេស្ប៉ាញក៏បានប្រកាសអំពីការចាក់ចេញរបស់លោក Luis Enrique គ្រូបង្វឹកក្រុមជម្រុញចិត្តអេស្ប៉ាញបន្ទាប់ពីមិនអាចដឹកនាំក្រុមឆ្លងផុតវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់ FIFA World Cup 2022នៅប្រទេសកាតាបានលោក Luis de la Fuente វ័យ61ឆ្នាំត្រូវបានតែងតាំងជាគ្រូបង្វឹករបស់ក្រុមជម្រុញចិត្តអេស្ប៉ាញថ្មីជំនួសកៅអីលោក Luis Enrique ដែលបានចាក់ចេញលោក de la Fuente បានដឹកនាំក្រុមជម្រុញចិត្តអេស្ប៉ាញអាយុក្រោម19ឆ្នាំឈ្នះជើងឯកទ្វីបអឺរ៉ុបកាលពីឆ្នាំ2015និងបានដឹកនាំក្រុមយុវជនអាយុក្រោម21ឆ្នាំអេស្ប៉ាញឲ្យទទួលបានជើងឯកទ្វីបអឺរ៉ុបដូចគ្នានៅឆ្នាំ2019ខណៈនៅឆ្នាំ2021លោក de la Fuente បានដឹកនាំក្រុមជម្រុញចិត្តអេស្ប៉ាញឲ្យទទួលបានមេដាយប្រាក់នៅក្នុងព្រឹត្តិការណ៍ Olympic ទីក្រុងតូក្យូប្រទេសជប៉ុនសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា